ទោសនៃការនិយាយច្រើនការនិយាយបើសិនណាជាយើងគិតអំពីភាពនៃបុគ្គលដែលចូលចិត្តនិយាយនឹងគឺថាគាត់និយាយបិយបោចបិយបោចតែនិយាយពាក្យសិតតែជាពាក្យមិនបានការណាតែអាការដែលនិយាយច្រើនខ្លះគឺនិយាយជាពាក្យប្រព្រឹត្តទៅបានប្រយោជន៍តែមួយឃ្លានិយាយអត់បានប្រយោជន៍ទេអញ្ចឹងមិនមែនចេះតែនិយាយហើយគឺថាมันមានទោសឯងព្រះអង្គសម្ដែងថាមានទោស5ទី1គឺនិយាយកុហកអ្នកខ្លះនិយាយច្រើនមិនតែវាអត់មានអាពាក្យពិតនឹងចេះតែលើកយកពីនេះពីនោះមកកុហកគេអញ្ចឹងទៅវាមិនបានជាប្រយោជន៍ទេអញ្ចឹងអាហ្នឹងវាជាទោសមួយដែរណាហើយមួយទៀតគឺនិយាយញុះញង់ណានិយាយញុះញង់គេបានសក់បានចម្រើនជាមួយគ្នាហើយយើងនិយាយញុះញង់ឲ្យគេបែកបាក់គ្នាអីទៅអាហ្នឹងវាជាទោសដែរហ្នឹងហើយហើយមួយទៀតគឺថានិយាយពាក្យអាក្រក់និយាយពាក្យហ្នឹងគឺបទុសរាយនិយាយពាក្យមិនល្អអាក្រក់ហ្នឹងហើយពាក្យហៅថាទុព្ភាសិតពាក្យមិនល្អហើយដល់ពេលទី4និយាយពាក្យអត់ប្រយោជន៍ចេះតែនិយាយអើយពាក្យអីខ្លះខ្លះហ្នឹងគេលើកយកមកស្អីខ្លះទេហ្នឹងហើយនិយាយពាក្យហៅថាអត់ប្រយោជន៍ច្រើនទី5ហ្នឹងលោកលើកថាអ្នកហ្នឹងស្លាប់ទៅទៅកើតនៅក្នុងនរកប្រែតអសុរកាយណាហ្នឹងទៅតាមទោសនៃការនិយាយណាបើនិយាយបំបីបំបាក់ដូចជាព្រះអរហន្តឬក៏លោកដែលត្រូវគ្នាលោកអ្នកនេះឲ្យលោកបែកបាក់គ្នាហ្នឹងវាប្រព្រឹត្តទៅតាមទោសហ្នឹងអញ្ចឹងហើយមានភាពមិនល្អច្រើនអ្នកដែលនិយាយកុហកពាក្យមិនល្អអីហ្នឹងវានាំឲ្យគេខឹងនាំឲ្យគេអីទៅក៏បណ្ដាលមានទុកទោសដោយសារតែពាក្យសម្ដីហ្នឹងអញ្ចឹងទោសនៃការនិយាយច្រើនហ្នឹងមានដល់5ចំណុចហ្នឹងណាព្រោះដែលយើងក៏បីសិក្សាដែរមិនមែនចេះតែថាឯងនិយាយបានឲ្យគេស្ដាប់បានហើយចេះតែភោប្រោកប្រាច់ឯភោគេអញ្ចឹងទៅវាមិនមែនជាការពិតចេះតែលើកបំលែងខុសពីការពិតអញ្ចឹងទៅវាប្រព្រឹត្តទៅជាទោសហ្នឹងហើយទោសហ្នឹងមិនធម្មតាទេការកុហកគេញុះញង់គេអីហ្នឹងមិនធម្មតាទេនាំឲ្យយើងហ្នឹងមាននៅទុកទោសច្រើនបច្ចុប្បន្នក៏មិនល្អហើយទៅប្រតិលោកក៏មិនល្អដែរហ្នឹងគឺមកភាពលើកយកមក5ចំណុចហ្នឹងឯងទី1គឺថានិយាយកុហកញុះញង់គេនិយាយពាក្យអាក្រក់ហើយនិយាយពាក្យអត់ប្រយោជន៍អ្នកហ្នឹងស្លាប់ទៅទី5ហ្នឹងទៅកើតនៅក្នុងនរកប្រែតអសុរកាយអាហ្នឹងគឺលោកលើកមកទាំង5ចំណុចនេះឯងដូច្នេះយើងត្រូវប្រយ័ត្នប្រយែងដែររឿងពាក្យសម្ដីហ្នឹងបើយើងនិយាយមិនកុហកមិនញុះញង់អាហ្នឹងល្អតែបើយើងនិយាយកុហកពុតផលគេក៏ប្រព្រឹត្តទៅនៅក្នុងនរកប្រែតអសុរកាយលោកលើកចំណុចទី5នេះដូច្នេះយើងគួរវាបានក៏វាទៅមិនមែនចេះតែថានិយាយច្រើនទៅបានប្រយោជន៍ទេនិយាយច្រើនខ្លះអត់ប្រយោជន៍អញ្ចឹងស្មារតីលើកយកមកទាំង5ចំណុចនេះឯងបើសូមអនុមោទនា